ស្វាគមន៍មកកាន់រឿងនិទានខ្មែរដ៏ជក់ចិត្តស្ដីពីមិត្តភាពរវាងសត្វសារិកាដ៏វៃឆ្លាតនិងសត្វទន្សាយដ៏ស្លូតបូតក្នុងដំណើរផ្សងព្រេងនេះពួកគេត្រូវឆ្លងកាត់ឧបសគ្គជាច្រើនដូចជាទន្លេទឹកហូរខ្លាំងនិងខ្លាសាហាវដើម្បីស្វែងរកប្រភពទឹកមុនសង្គ្រោះជីវិតតើពួកគេអាចសម្រេចគោលដៅបានដែរឬទេចូលរួមតាមដានទាំងអស់គ្នាជាមួយរឿងអប់រំដ៏មានអត្ថន័យនេះនៅកាលសម័យព្រេងនេះមានព្រៃព្រឹក្សាដ៏ធំល្វឹងល្វើយមួយដែលជាជំរកនៃសត្វរាប់ម៉ឺនសែនក្បាលកន្លែងនោះសម្បូរទៅដោយដើមឈើធំធំកម្ពស់ត្រដែតត្រដំដល់អាកាសនិងមានអូរតូចៗហូរកាត់មិនចេះដាច់ក្នុងចំណោមសត្វទាំងឡាយដែលរស់នៅទីនោះមានសត្វពីរប្រភេទដែលជាមិត្តសម្លាញ់នឹងគ្នាបំផុតគឺសត្វសារិកាដែលមានសម្បូរខ្មៅរលោងចាំងភ្នែកនិងសត្វទន្សាយដែលមានរោមសក្បុសដោយសម្លាយដ៏ទន់ល្មើយសារិកាតែងតែហាលកញ្ជែងនៅលើមែកឈើខ្ពស់ៗស្រែកច្រៀងយ៉ាងពីរោះរណ្ដំលួងលោមដួងចិត្តសត្វផងទាំងពួងចំណែកឯទន្សាយវិញតែងតែរត់លោតកញ្ជែងទៅតាមវាលស្មៅក្បែរមាត់អូរដើម្បីស្វែងរកចំណីអាហារដ៏ផ្អែមឆ្ងាញ់ពិសាជានិច្ចទោះបីជាសត្វទាំងពីរមានចរិតលក្ខណៈខុសគ្នាស្រឡះក៏ដោយប៉ុន្តែពួកគេតែងតែជួយយកអាសាគ្នាទៅវិញទៅមកក្នុងគ្រាមានអាសន្នសារិកាមានភ្នែកវៃឆ្លាតអាចមើលឃើញពីលើមេឃបានឆ្ងាយរាប់យោជន៍ចំណែកទន្សាយមានត្រចៀកវែងអាចស្ដាប់ឮសូរដង្ហើមសត្រូវពីចម្ងាយបានយ៉ាងច្បាស់ល្អថ្ងៃមួយកម្ដៅព្រះអាទិត្យចាប់ផ្ដើមឆេះខ្លាំងខុសពីធម្មតាហាក់ដូចជាចង់ដុតរំលាយផែនដីទាំងមូលឲ្យคล้ายជាផេះផង់បឹងបួរអូនិងត្រពាំងនានាតែធ្លាប់តែមានទឹកថ្លាឈ្វៀងត្រជាក់ដល់បេះដូងចាប់ផ្ដើមរៀងស្ងួតហួតហែងបន្តិចម្ដងរហូតដល់បាតដីប្រេះក្រហែងស្លឹកឈើដែលធ្លាប់តែមានពណ៌ខៀវស្រងាត់ក៏ចាប់ផ្ដើមប្រែពណ៌ទៅជាលឿងរួចក៏ជ្រុះចុះមកដីបង្កើតជាសំឡេងក្រៀមគ្រួសនៅពេលមានខ្យល់បក់មកម្ដងដែលជាសញ្ញានៃភាពអស់សង្ឃឹមបងទន្សាយអើយបងមើលចុះទឹកក្នុងអូរជិតអស់ទៅហើយតែយើងត្រូវធ្វើដូចម្ដេចទៅទើបអាចរស់រៀនបានសារិកានិយាយដោយក្តីបារម្ភជាពន់ពេកខណៈពេលនាងចុះមុខទុំលើមេឃឈើទាបមួយក្បែរមិត្តរបស់នាងទន្សាយងើបមុខឡើងសម្លឹងមើលទៅមេឃដ៏សែនក្តៅហែងតែគ្មានពពកសូម្បីតែមួយដុំរួចឆ្លើយទាំងដកដង្ហើមធំវែងថាមែនហើយបងស្រីសារិកាបើស្ថានភាពនៅតែអាក្រក់បែបនេះយើងច្បាស់ជាគ្មានទឹកផឹកទៀតឡើយខ្ញុំធ្លាប់ឮចាស់ព្រឹទ្ធាចារ្យនិយាយតគ្នាថានៅខាងក្រោយភ្នំភ្លើងបេះដូងមានចន្លងភ្នំអដ្ឋកំបាំងមួយដែលលាក់ទុកនៅប្រភពទឹកមុនដ៏បរិសុទ្ធទឹកនោះមិនដែលរីងស្ងួតឡើយទោះបីជាមានគ្រោះរីងស្ងួតខ្លាំងប៉ុណ្ណាក៏ដោយក៏វានៅតែហូររាជានិច្ចឮដូច្នោះសារិកាមានអារម្មណ៍រំភើបផងនិងព្រួយបារម្ភផងព្រោះផ្លូវទៅកាន់ភ្នំភ្លើងបេះដូងនោះពោពេញទៅដោយគ្រោះថ្នាក់ដែលនឹកស្មានមិនដល់និងមានសត្វសាហាវជាច្រើនចាំយាមកាមប៉ុន្តែដើម្បីការរស់រានមានជីវិតរបស់ពួកគេនិងសត្វដទៃទៀតពួកគេគ្មានជំរឿអ្វីផ្សេងក្រៅពីការធ្វើដំណើរផ្សងព្រេងទៅកាន់ទីនោះឡើយបងទន្សាយបើដូច្នោះមែនយើងត្រូវតែប្រញាប់ចេញដំណើរនៅព្រឹកស្អែកនេះគៀងនឹងហៅពីលើចាំមេវផ្លែឲ្យបងហើយបងត្រូវរត់នៅខាងក្រោមតាមសម្លេងហៅរបស់គៀងឲ្យជាប់សារិកាដាក់គម្រោងការយ៉ាងម៉ត់ចត់បងខុននៅព្រឹកព្រលឹមស្រាងពេលដែលពន្លឺព្រះអាទិត្យដំបងចាប់ផ្ដើមចាំងចូលមកគ្រឿងព្រៃក្រាស់ពួកគេទាំងពីរបានចាប់ផ្ដើមដំណើរផ្សងព្រេងដ៏វែងឆ្ងាយរបស់ខ្លួនពួកគេបានឆ្លងកាត់វាលខ្សាត់ដ៏ក្តៅហែងដោយហួយទ្រលួមនិងព្រៃបន្លាដែលពោពេញទៅដោយពស់វែកពៀដ៏សាហាវយងក្នុងបំផុតទន្សាយប្រើភាពរហ័សរហួនរបស់គេដើម្បីគេចចេញពីគ្រោះថ្នាក់លើដីចំណែកសារិកាប្រើសម្លេងដ៏គ្រលួតដើម្បីប្រាប់ពីទិសដៅដែលត្រូវទៅឲ្យបានត្រឹមត្រូវពេលធ្វើដំណើរបានពាក់កណ្ដាលផ្លូវពួកគេស្រាប់តែជួបនឹងឧបសគ្គដ៏ធំមហិមាមួយដែលមិនអាចគេចវាបាននៅពីមុខពួកគេគឺជាទន្លេដ៏ធំទូលាយមួយដែលទឹកហូរខ្លាំងយ៉ាងសាហាវបបោកទៅលើថ្មដានណាលាន់សួរដោយសម្លេងផ្គត់លាន់គ្មានស្ពានហើយក៏គ្មានទូកសម្រាប់ឆ្លងទៅត្រីមកខាងឡើយទន្សាយឈរថ្មឹងសម្លឹងមើលទឹកទន្លេដែលកំពុងបក់ដោយក្តីអស់សង្ឃឹមក្នុងចិត្តយ៉ាងខ្លាំងបងសារិកាអើយខ្ញុំមិនអាចហៅទឹកឆ្លងទន្លេដែលជ្រៅនេះបានទេទឹកហូរខ្លាំងណាស់ខ្ញុំច្បាស់ជាត្រូវទៅគួចជុកទៅមិនខានទន្សាយស្រែកប្រាប់មិត្តភក្តិទាំងទឹកភីក្រលីងរលងសារិកាហៅក្រលឹងពីលើចុះឡើងរួចងាកទៅឃើញដើមឈើងួតមីដើមដែលដួលក្លងក្បែរច្រាំងទន្លេនាងមានកំរិតមួយប៉ុន្តែនាងមិនដឹងថាតើវាអាចទៅរត់ដែរឬទេនាងបានប្រាប់ទន្សាយឲ្យព្យាយាមរុញដើមឈើនោះចុះទៅក្នុងទឹកដើម្បីធ្វើជាក្បួនឆ្លងកាត់មហន្តរាយនេះការងារនេះតម្រូវឲ្យមានកម្លាំងខ្លាំងនិងការសហការគ្នាយ៉ាងស្អិតរមួតបំផុតរវាងសត្វទាំងពីរខណៈពេលដែលពួកគេកំពុងតែប្រែកម្លាំងបាយដើម្បីរុញដើមឈើស្រាប់តែមានសម្លេងគ្រោះហ៊ាមដ៏គួរឲ្យរន្ធត់ចេញទៅក្នុងព្រៃក្បែរនោះវាគឺជាសម្លេងរបស់ខ្លាធំមួយក្បាលដែលកំពុងឃ្លានអាហារយ៉ាងខ្លាំងហើយវាកំពុងតែដើរសម្ដៅមករកពួកគេទាំងពីរដោយលះខ្លួនក្នុងស្មោកខ្ពស់ភ្នែករបស់ខ្លានោះបញ្ចេញពន្លឺពណ៌ក្រហមចៅគួរឲ្យរន្ធត់សម្រាប់មកកាន់ទន្សាយដែលជាអាហារដ៏មានអស្ចារ្យសារិកាភ័យញាស់ពេញខ្លួនប៉ុន្តែនាងដឹងច្បាស់ថានាងមិនអាចបោះបង់មួយសម្លេងចោលបានឡើយទោះជាត្រូវស្លាប់ក៏ដោយនាងត្រូវតែរកវិធីសង្គ្រោះទន្សាយនិងឆ្លងទន្លេនេះឲ្យបានមុនពេលខ្លាមិនឡងមកច្រាំងសារិកាដកបង្ហើមធំរួចក្រឡេកមើលជុំវិញដោយភាពវៃឆ្លាតបំផុត
ស្របពេលដែលខ្លាធំនោះកំពុងតែក្រាបខ្លួនត្រៀមនឹងលោតមកខំទុនសាយដែលជាមិត្តសម្លាញ់របស់នាងបានស្រែកប្រាប់ទុនសាយដោយសម្លេងយ៉ាងខ្លាំងថាមិត្តសម្លាញ់កុំអល់ភ័យខ្លាចអីចូលបញ្ចេញកម្លាំងចុងក្រោយរុនដើមឈើនេះឲ្យធ្លាក់ចូលក្នុងទឹកឲ្យបានឆាប់តាមដែលអាចធ្វើទៅបានគ្រានោះខ្លាធំបានស្ទុះចេញពីគុំស្មៅយ៉ាងលឿនសម្ដៅមករកទុនសាយដែលកំពុងតែញ័រជើងទៅត្រើតដោយភាពរន្ធត់ក្នុងស្ថានភាពដ៏គ្រោះថ្នាក់បំផុតនោះសារិកាមិនបានហោះរត់គេចខ្លួនតែម្នាក់ឯងឡើយនាងបានហោះឆ្វៀលចុះឆ្វៀលឡើងនៅចំពីមុខរបស់ខ្លាធំរួចប្រើចំពោះដ៏មុតស្រួយរបស់នាងចឹកទៅលើភ្នែកនិងច្រមុះរបស់វាដើម្បីបង្អាក់ដំណើរនិងបង្វែរអារម្មណ៍វាចេញពីទុនសាយខ្លាធំខឹងសម្បាយ៉ាងខ្លាំងវាបានក្រហ៊ីមលាន់លឺរំពងពេញព្រៃភ្នំរួចព្យាយាមប្រើក្រញាំដ៏ធំរបស់វាវាយទៅលើសារិកាប៉ុន្តែនាងរហ័សដោយភ្លេចបន្តធ្វើឲ្យវារារាំងមិនអាចទៅដល់ខ្លួនទុនសាយបានភ្លាមៗឡើយទុនសាយដែលទទួលបានឱកាសមាសនេះក៏ប្រមូលអស់កម្លាំងពីក្នុងខ្លួនរួចរុនដើមឈើឲ្យរំងាលធ្លាក់ចូលទៅក្នុងទឹកទន្លេដែលកំពុងហូរយ៉ាងខ្លាំងលោតមកមិត្តលោតមកឲ្យលឿនសារិកាស្រែកប្រាប់ខណៈពេលដែលដើមឈើចាប់ផ្ដើមអណ្ដែតចេញពីច្រាំងបន្តិចម្ដងទុនសាយបានស្ទុះលោតទៅលើដើមឈើនោះបានយ៉ាងប្រព្រឹត្តប្រភ័យបំផុតសូម្បីតែជុងកន្ទុយរបស់វាក៏ស្ទើរតែត្រូវក្រញាំដ៏មុតស្រួយរបស់ខ្លាចាប់បានទៅហើយដែលនេះគឺជាការរួចផុតពីសេចក្តីស្លាប់ត្រឹមតែមួយជំហានប៉ុណ្ណោះខ្លាធំបានត្រឹមតែឈូនៅមាត់ច្រាំងសម្លឹងមើលចំណីរបស់វាអណ្ដែតតាមទឹកទៅដោយក្តីអស់សង្ឃឹមនិងការសោកស្ដាយជាខ្លាំងវាបានព្យាយាមហុកចូលទៅក្រាំងទឹកដែរប៉ុន្តែដោយសារច្រន្តទឹកហូរខ្លាំងពេកនិងភាពជ្រៅនៃទន្លេទើបវាបង្ខំចិត្តត្រឡប់មកលើគោកវិញទាំងគំហឹងពេញដើមទ្រូងក្នុងទឹកទន្លេដែលត្រជាក់សារិកាបានហោះមកទំលើក្នុងទុនសាយដែលកំពុងតែហត់ដង្ហុកពួកគេទាំងពីរបានជួយគ្នាទប់លំនឹងដើមឈើមិនឲ្យក្រឡាប់តាមកម្លាំងទឹកពួកគេបានឆ្លងកាត់រលកតូចធំនិងខ្យល់បក់រហូតដល់ពាក់កណ្ដាលទន្លេទើបភាពតានតឹងដែលបានកាត់ឡើងបានធូរស្រាលនឹងតិចហើយពួកគេក៏ចាប់ផ្ដើមមានអារម្មណ៍ថាខ្លួនពិតជាមានសុវត្ថិភាពពីសត្វសាហាវនោះហើយនៅពេលដែលពួកគេបានទៅដល់ត្រើយមកខាងទៀតដោយសុវត្ថិភាពពន្លឺព្រះអាទិត្យពណ៌មាសដ៏ស្រស់បំព្រងក៏ចាប់ផ្ដើមលិចបាត់ពីជើងមេឃទុនសាយបានសម្លឹងមើលទៅសារិកាដោយកែវភ្នែកពោពេញដោយអំណរគុណយ៉ាងជ្រាលជ្រាវបំផុតគេបាននិយាយទាំងអួលដើមថាអរគុណណាស់មិត្តសម្លាញ់បើគ្មានភាពក្លាហាននិងប្រាជ្ញាដ៏វៃឆ្លាតរបស់អ្នកទេម្ល៉េះសំរូបខ្ញុំត្រូវក្លាយជាអាហាររបស់ខ្លាធំនោះបាត់ទៅហើយអ្នកពិតជាមិត្តដ៏ល្អដែលមិនអាចរកអ្វីមកប្រៀបផ្ទឹមបានឡើយសារិកានិញឹមយ៉ាងស្រស់បំព្រងរួចឆ្លើយតបវិញថាមិត្តភាពពិតប្រាកដគឺការជួយគ្នាក្នុងគ្រាមានអាសន្នយើងបានរួមសុខរួមទុក្ខជាមួយគ្នាហើយថ្ងៃនេះយើងក៏បានបង្ហាញថាសម្បីតែសត្វតូចតាចដូចជាយើងក៏អាចយកឈ្នះលើសត្រូវដ៏ធំបានដែរប្រសិនបើយើងមានសាមគ្គីភាពបញ្ញានិងចិត្តដែលមិនចេះបោះបង់ចាប់តាំងពីថ្ងៃនោះមកសារិកានិងទុនសាយបានក្លាយជាមិត្តដែលមិនអាចបំបែកបាននិងជាទីចាប់អារម្មណ៍របស់សត្វដទៃពួកគេតែងតែដើរលេងនិងចែករំលែកចំណីជាមួយគ្នាជានិច្ចនៅក្នុងព្រៃដ៏ធំល្វឹងល្វើយដែលពោពេញដោយក្តីសុខរឿងរ៉ាវនេះភាពក្លាហានរបស់ពួកគេក៏ត្រូវបានសត្វដទៃទៀតយកមកនិយាយតៗគ្នាពីមួយចំនួនទៅមួយចំនួនដើម្បីរំលឹកពីតម្លៃនៃមិត្តភាពនិងការជួយសង្គ្រោះគ្នាទៅវិញទៅមកក្នុងគ្រាដ៏ខ្មៅងងឹតបំផុតនៅពេលយប់មកដល់ពួកគេតែងតែសម្រាកក្បែរគ្នាក្រោមម្លប់ឈើដ៏ត្រជាក់ត្រជុំជាមួយក្តីសុខដែលកើតចេញពីការលះបង់ដើម្បីអ្នកដទៃភាពស្ងប់ស្ងាត់នៃព្រៃភ្នំបានវិលត្រឡប់មកវិញប៉ុន្តែអនុស្សាវរីយ៍នៃការឆ្លងទន្លេដ៏គ្រោះថ្នាក់នោះនឹងស្ថិតនៅក្នុងបេះដូងរបស់ពួកគេជារៀងរហូតសេចក្តីក្លាហានរបស់សារិកានិងការតស៊ូរបស់ទុនសាយបានក្លាយជាមេរៀនដ៏មានតម្លៃសម្រាប់សត្វលោកទាំងអស់ឲ្យដឹងថាកម្លាំងកាយពិតជាសំខាន់មែនប៉ុន្តែកម្លាំងចិត្តនិងបញ្ញាគឺជាអាវុធដ៏មានអានុភាពបំផុតក្នុងការជំនះរាល់ឧបសគ្គដែលកើតមានឡើងក្នុងជីវិតបន្ទាប់ពីការឆ្លងកាត់ការសាកល្បងដ៏ធំធេងបំផុតនេះមកពួកគេបានយល់យ៉ាងច្បាស់ថាទោះបីជាមានភាពខុសគ្នាខាងរូបកាយយ៉ាងណាក៏ដោយក៏ការរួបរวมគ្នាអាចបង្កើតឲ្យមានអបុតិហេតុដ៏អស្ចារ្យដែលគ្មាននរណាម្នាក់អាចមើលរំលងបានឡើយនៅក្នុងពិភពធម្មជាតិដ៏ធំធេងនេះ